បាទជំរាបសួរបងបងទាំងអស់គ្នាថ្ងៃនេះបានជិះរថយន្តពីភ្នំពេញមកដល់សៀមរាបមកជួបបងយ៉ាដានៅក្នុងកសិដ្ឋាន Ratha Farm ដែលយើងនិយាយនឹងជជែកគ្នាជុំវិញការងារកសិកម្មការចិញ្ចឹមត្រីការភ្ញាស់កូនត្រីការចិញ្ចឹមកន្ធាយការវះត្រីងៀតការចិញ្ចឹមត្រីក្រហមត្រីត្រីឡាបយ៉ាជាដើមថាតើបច្ចុប្បន្នភាពនេះយើងឃើញថារដ្ឋាភិបាលបង្កើនការយកចិត្តទុកដាក់មែនទែននៅក្នុងវិស័យកសិកម្មហើយសម្រាប់ប្រជាកសិករដែលកំពុងតែធ្វើទៅលើកិច្ចការងារនេះនាសម័យ Covid ក៏ប្រឹងប្រែងប៉ុន្តែទន្ទឹមការប្រឹងប្រែងក៏មានរឿងរ៉ាវជាច្រើនបានកើតឡើងរីឯអង្គការសង្គមស៊ីវិលក៏មានកិច្ចជប់ថវិកាដើម្បីគាំពៀទៅលើប្រជាកសិករទាំងឡាយណាដែលយកចិត្តទុកដាក់និងប្រឹងប្រែងទៅក្នុងអាជីពនេះផងដែររីទន្ទឹមនេះទៀតសោះសមាគមវារីវប្បករដែលនៅក្នុងនោះនៅសៀមរាបមានបងស្រីយ៉ាដាបងស្រីយ៉ាដាដែលចូលរួមយ៉ាងសកម្មក្នុងវគ្គបណ្ដុះបណ្ដាលផ្សេងៗជាពិសេសពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តនិងជំរុញឲ្យប្រជាកសិករនឹងផ្ដល់តម្លៃនិងងាកមកចាប់អារម្មណ៍ទៅលើការងារភ្ញាស់កូនត្រីនិងចិញ្ចឹមត្រីខ្ញុំមានហាក់បីដូចជាយកពេលវេលាច្រើនជជែកគ្នាជុំវិញរឿងរកស៊ីនៅក្នុងវិស័យកសិកម្មថ្មីបើយើងខ្លាចជាអ្នករកស៊ីហើយបើមិនជជែករឿងរកស៊ីវាអត់មានប្រធានបទផ្សេងជជែកទេមិនថាអញ្ចឹងឲ្យបងស្រីបាទហើយថ្ងៃនេះយើងនឹងជជែកគ្នាជាមួយនឹងបងស្រីយ៉ាដាជុំវិញការភ្ញាស់កូនត្រីការចិញ្ចឹមត្រីប្រាការចិញ្ចឹមត្រីឡាបយ៉ាត្រីក្រហមនឹងវាមានលក្ខណៈយ៉ាងមិនខ្លះមានជាទេសមិនខ្លះហើយទៅនេះទៅសោតក៏ងាកទៅចាប់អារម្មណ៍ទៅលើការចិញ្ចឹមកែបលូតកំពុងតែលូតនៅក្នុងស្រះ Play Cloud ហ្នឹងនិយាយទៅខ្ញុំធ្វើការងារហ្នឹងជាធម្មតាខ្ញុំធ្វើលក្ខណៈគ្រួសារដោយក្តីស្រឡាញ់ខ្ញុំធ្វើនៅផ្ទះនៅក្នុងខេត្តអញ្ចឹងណាបាទបាទប៉ុន្តែបើសិនជាទីតាំងនៅកន្លែងហ្នឹងគឺខ្ញុំធ្វើការពីឆ្នាំ2010តាមរហូតដល់ឥឡូវគឺខ្ញុំបានរយៈពេល10ឆ្នាំអញ្ចឹងណា2010និងដល់2020វា10ឆ្នាំបាទ10ឆ្នាំហើយអញ្ចឹងណាបាទតែក្នុងនឹងគឺខ្ញុំបានបដោតទៅលើការចិញ្ចឹមត្រីសាច់ហើយនឹងភ្ញាស់កូនត្រីហើយផលិតផលសំខាន់របស់ខ្ញុំទីភ្ញាស់ខ្លួនឯងរហូតដល់ចិញ្ចឹមគុតគង់សាច់ទៅលើទីផ្សារគឺខ្ញុំធ្វើបដោតទៅលើទីលាប់ជាក្រហមឈ្មោលបាទដែលជាជំនួយបច្ចេកទេសកាលពីខ្ញុំបានប្រឡងជាប់លេខ1កសិករគំរូណាបាទបាទគឺជួយដោយអង្គការ Harvest បាទចាគាត់បានផ្ដល់បច្ចេកទេសភ្ញាស់ត្រីនឹងបាទរហូតដល់ខ្ញុំចិញ្ចឹមបានជាសាច់អញ្ចឹងណាបាទហើយនឹងមួយទៀតគឺផលិតផលកង្កែបចាកង្កែបពីខ្ញុំភ្ញាស់កូនរហូតដល់ខ្ញុំចិញ្ចឹមយកសាច់ដែរហើយក្នុងនោះខ្ញុំមានផលិតផលមួយចំនួនដែលចិញ្ចឹមយកសាច់គឺក្នុងនោះខ្ញុំទិញកូនពីកសិករផ្សេងផ្សេងនិងទិញកូនមកពីខាងក្រៅមកដើម្បីយកមកចិញ្ចឹមប្រភេទផ្សេងទៀតទៅលើការចិញ្ចឹមត្រីសាច់បាទហើយសម្រាប់ការភ្ញាស់កូនត្រីវិញបងភ្ញាស់កូនត្រីគេខ្លះបងខ្ញុំភ្ញាស់ផ្ដោតសំខាន់នៅនេះគឺជាចំបងគឺឥឡូវនេះគឺទីលាប់ជាក្រហមឈ្មោលបាទបាទតាមពីព្រោះទីលាប់ជាយើងមានការយល់ច្រឡំអញ្ចឹងណាជាកប៉ិតទីលាប់ជាដែលជាទីលាប់ជាចិញ្ចឹមយកសាច់គឺមានន័យថាជាទីលាប់ជាដែលមានភេទវាឈ្មោលគឺការធំធាត់លឿនជាងញីបាទចាមិនមែនអភេទឬក៏ហៅថាត្រីខ្ទើយអីអត់មែនទេកប៉ិតជាទីលាប់ជាឈ្មោលគឺប្រភេទហ្នឹងវាធំលឿនជាងញីដោយសារញីវាបកកណ្ដើតអីទៅធ្វើឲ្យការលូតលាស់វារាក់ស្ទះអញ្ចឹងណាបាទបាទបាទជាក្រៅពីការភ្ញាស់ត្រីលាប់ជាក្រហមឬក៏ត្រីក្រហមហ្នឹងមានភ្ញាស់កូនត្រីផ្សេងទៀតខ្ញុំអត់ទាន់បានភ្ញាស់អីទេខ្ញុំមានភ្ញាស់កង្កែបអញ្ចឹងក្រៅពីត្រីក្រហមខ្ញុំមានភ្ញាស់កង្កែបបាទបាទចាចាបាទកង្កែបហ្នឹងភ្ញាស់ច្រើនទេប្រហែល100កូនឬប្រហែល1000កូនហ្នឹងមួយខែកាលពីមុនខ្ញុំភ្ញាស់ជាធម្មតាខ្ញុំភ្ញាស់រហូតដល់ចិញ្ចឹមសាច់បានប្រហែលជា3 4តោនសាច់អញ្ចឹងណាបាទបាទក៏ប៉ុន្តែក្រោយមកខ្ញុំសម្រាកលើអាហ្នឹងឥឡូវខ្ញុំដោយសារពីសម័យ Covid មកមានការខកខលឬការចិញ្ចឹមអញ្ចឹងខ្ញុំចាប់ផ្ដើមភ្ញាស់មកវិញបាទគឺខ្ញុំភ្ញាស់បានចំនួនមិនច្រើនទេដោយសារជាឆ្នាំតែខ្ញុំចាប់ដើមអានឹងមកវិញអញ្ចឹងណាបាទបាទអញ្ចឹងខ្ញុំភ្ញាស់គុតគង់ទៅលើ restaurant ខ្ញុំអញ្ចឹងទីកន្លែងបងមាន restaurant នៅមានភោជនីយដ្ឋាននៅសៀមរាបទៀតចាអញ្ចឹងកន្លែងហ្នឹងគឺក្រៅពីការធ្វើវារីវប្បកម្មគឺខ្ញុំបានបង្កើតជាសួនកំសាន្តមួយចង់សបញ្ជាក់ឲ្យប្រជាកសិករឃើញថាកុំចេះតាជឿដល់ប្រភេទការចិញ្ចឹមគឺហ៊ានញ៉ាំអញ្ចឹងថាចិញ្ចឹមទៅវាក្កិចដូចតែប្រាតែអីអញ្ចឹងណាបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថានៅទីនេះគឺលក់ថាផលិតផលដែលយើងផលិតនិងចិញ្ចឹមនៅទីនេះបាទអញ្ចឹងខ្ញុំចង់សុំបញ្ជាក់ថាយើងអាចមកមើលការចិញ្ចឹមតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវតើរសជាតិ
នឹងការចិញ្ចឹមយើងវាយ៉ាងម៉េចហើយមកផ្លោរសជាតិជាក់ស្ដែងនៅសួនកំសាន្តហ្នឹងនៅរេស្តូរ៉ាន់ហ្នឹងនៅហាងហ្នឹងតើរសជាតិម្ហូបនៅទីនេះផលិតតែផលិតផលដែលយើងចិញ្ចឹមដាំទៅខ្លួនយើងតើវាយ៉ាងម៉េចដែរអញ្ចឹងណាបាទបាទបាទក្រៅពីយើងមានបញ្ហាលើការងារថាបច្ចេកទេសក៏ដូចប្រព័ន្ធធារាសាស្ត្រយើងអត់ទាន់មានការគត់គង់គ្រប់គ្រាន់អីបើន័យថាយើងអាចចិញ្ចឹមពេញមួយរដូវអញ្ចឹងណាបាទបាទអញ្ចឹងយើងអត់ទាន់បានធ្វើការចិញ្ចឹមគត់គង់ឲ្យបានជារដូវពេញរដូវទេបាទចាអញ្ចឹងនេះជាបញ្ហាប្រឈមទៅលើទឹកភ្លើងហើយនិងទីផ្សារបាទចាបងជារួមខ្លីមកវិញនៅពេលដែលបងប្រកបរបរនេះជាង10ឆ្នាំទៅការផ្ញើកូនត្រីចិញ្ចឹមត្រីសាច់លក់កូនត្រីរួមទៅចិញ្ចឹមកែបប្រឈមបញ្ហាខ្លះបញ្ហាប្រឈមយើងគឺមកដល់បច្ចុប្បន្នជាពិសេសក្នុងឆ្នាំហ្នឹងគឺយើងប្រឈមទៅលើបញ្ហាទីផ្សារមែនទែនដោយសារឥឡូវយើងជួបបញ្ហាទៅលើកូវីដបាទហើយរាជរដ្ឋាភិបាលមានការលើកទឹកចិត្តបំផុសបំផុលឲ្យប្រជាជនមានការចិញ្ចឹមឬក៏ដាំដុះអីផ្សេងផ្សេងហើយចែកដននឹងយើងអត់សូវមានការងារធ្វើប្រជាជនទាំងអស់គឺនៅប្រទេសកម្ពុជាយើងដូចដឹងយើងសម្បូរផ្ទៃដីមានលក្ខណៈគ្រួសារអីច្រើនគាត់ងាកមកធ្វើវិស័យនឹងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏យើងមានការរាំងស្ទះនៅការលក់ផលិតផលដែលយើងផលិតបានហើយมันអាចលក់ចេញបាននៅលើទីផ្សារចា៎ហើយបន្តពីនឹងទៀតគឺយើងមានបញ្ហាប្រឈមទៅនឹងទឹកភ្លើងគឺមានន័យថាចំណៃយើងទិញគេរួចទៅហើយហើយទឹកភ្លើងថ្លៃអញ្ចឹងការផលិតរបស់យើងមានតម្លៃថ្លៃដើមខ្ពស់អញ្ចឹងនេះជាបញ្ហាប្រឈមដែលកសិករកំពុងតែជួបបញ្ហាគឺក្រៅពីទឹកភ្លើងថ្លៃក្រៅពីយើងអត់អាចចិញ្ចឹមបានវិលជុំគឺយើងមានបញ្ហាប្រឈមទៅលើទីផ្សារលក់ចេញផលិតផលដែលយើងបានផលិតបានហើយអញ្ចឹងណាបាទបាទបាទក្រៅតែពីបញ្ហាទឹកភ្លើងបញ្ហាខ្វះរកប្របាក់ការគ្រប់គ្រងទីផ្សាររោងទីផ្សារហ្នឹងវាមានបញ្ហាប្រឈមមួយទៀតរបស់បងចាអញ្ចឹងបញ្ហាប្រឈមលើចង្វាក់ផលិតកម្មរបស់យើងមានន័យថាយើងផលិតថ្លៃដើមអស់ខ្ពស់បាទប៉ុន្តែសូមឲ្យយើងងាកត្រឡប់មកវិញថារាល់ផលិតផលដែលប្រជាកសិករយើងធ្វើមិនមែនយើងធ្វើមិនបានទេយើងធ្វើបានច្រើនមុខដោយអូនឃើញចឹងគាត់ថាខ្ញុំម្នាក់ឯងខ្ញុំអាចធ្វើបានច្រើនមុខដែរអញ្ចឹងកសិករផ្សេងផ្សេងតាមខ្ញុំជាសមាជិកនៃសមាគមវារីវប្បកគឺកសិករយើងចិញ្ចឹមបានច្រើនមុខភ្ញាស់បានច្រើនមុខដែលយើងអាចគត់គង់ទៅលើទីផ្សារមិនគ្រប់យ៉ាងណាថាมันអាច 100% ក៏ប៉ុន្តែមានន័យថាជាចំណែកធំមួយដែលជាផលិតផលក្នុងស្រុកគត់ក្នុងស្រុកបានយើងមិនទាន់ងាកដល់អាការនាំចេញទេបើសិនជាថាយើងមានលទ្ធភាពថានាំចេញវារឹតតែប្រសើរទេអ្វីដែលបញ្ឈរបញ្ហាសំខាន់ជាចម្បងឥឡូវហ្នឹងគឺយើងធ្វើម៉េចខំផលិតខ្លួនយើងដោយមានប្រភពច្បាស់លាស់មានសវកសុខសวัสดิភាពលើចំណីអាហារហើយយើងត្រូវការចែកចាយទៅនឹងក្នុងស្រុកអញ្ចឹងមិនថាយើងធ្វើមិនបានទេប៉ុន្តែយើងមានការបាក់ទឹកចិត្តដោយសារថាទីផ្សារយើងមានការដូចថាធ្លាក់ចុះខ្លាំងពេកដូចថាចំណៃយើងទិញគេហើយទឹកភ្លើងយើងថ្លៃជាងគេប្រហាក់ហើយហើយយើងផលិតបានហើយយើងលក់អត់បានទៀតអញ្ចឹងណាអានេះជាក្តីបារម្ភដែលខ្ញុំជាកសិករមួយរូបដែរហើយខ្ញុំធ្វើការងារនឹងតស៊ូលើការងារនឹងគឺខ្ញុំចង់ឃើញថាយើងងាកមកប្រើផលិតផលយើងចិញ្ចឹមនៅស្រុកយើងមានប្រភពច្បាស់លាស់អញ្ចឹងវាជួយដល់សុខសមភាពប្រជាជនយើងដែរអញ្ចឹងណាបាទបាទបាទបងបងជាទីគោរពរាប់អានដោយបងបងបានឃើញហើយបានស្ដាប់ប្រសាសន៍របស់បងស្រីយដាហើយជំនាញពាក់ព័ន្ធទៅនឹងការចិញ្ចឹមត្រីសាច់ការចិញ្ចឹមកូនត្រីផ្គត់ផ្គង់ទីផ្សារការភ្ញាស់កូនត្រីការចិញ្ចឹមត្រីដែងត្រីដែងសាច់កូនត្រីដែងរួមទៅការចិញ្ចឹមកង្កែបហើយគាត់មានបទពិសោធន៍ច្រើនមកដល់ពេលនេះគឺ10ឆ្នាំហើយហើយជាលទ្ធផលផលិតភាពនៃការផលិតសម្រាប់គុតគុំទីផ្សារគឺយើងឃើញថាមានភាពល្អប្រសើរហើយទន្ទឹមនឹងទៀតសោតអ្វីដែលជាចំណុចពិសេសនោះគឺការអាចត្រាប់ឬក៏ការរៀនសូត្រពីបងស្រីនៅខាងកសិដ្ឋានរដ្ឋាភិបាលនឹងតែម្ដងនៅខាងសៀមរាបយើងបើជាសៀមរាបមកប្រហែលជាខ្ទង់15គីឡូបង10គីឡូ10គីឡូបាទប៉ុន្តែទន្ទឹមនឹងទៀតសោតក៏ដោយការលើកឡើងរបស់បងស្រីនិងប្រជាកសិករដទៃផ្សេងទៀតគឺការគ្រប់គ្រងចូលនៅក្នុងទីផ្សារអញ្ចឹងសង្ឃឹមថា
បងបងអាដាមរដ្ឋមន្ត្រីដែលធ្វើកិច្ចការងារទាំងអស់នេះជាពិសេសតាមរយៈគោលនយោបាយរបស់រដ្ឋាភិបាលដែលមានវត្តមានរបស់សម្ដេចហ៊ុនសែនដែលយកចិត្តទុកដាក់និងពង្រឹងនិងរួមទាំងជំរុញឲ្យប្រជាកសិករនឹងយល់អំពីតម្លៃនៃវិស័យកសិកម្មពីមួយថ្ងៃទៅមួយថ្ងៃហើយទាំងនឹងសសតឲ្យរដ្ឋាភិបាលអាចចូលរួមចំណែកដើម្បីជួយរកទីផ្សារនិងផ្គត់ផ្គង់ថែមថាអញ្ចឹងបងចាចាបាទអញ្ចឹងការចូលការគ្រប់គ្រងរួមទាំងការកាត់បន្ថយការគិតអវិជ្ជមានពីគួរអ្នកខ្លះគាត់គិតថាការចិញ្ចឹមហ្នឹងគឺវាមិនល្អល្អញ៉ាំទៅប៉ះពាល់សុខភាពអីចឹងណាបាទបាទចាប៉ុន្តែបើយើងមើលពីលក្ខណៈបច្ចេកទេសផ្ទាល់ក្នុងការចិញ្ចឹមគឺមានភាពល្អប្រសើរត្រឹមត្រូវតាមស្តង់ដាដែលរដ្ឋាភិបាលចង់បានរួមទាំងអង្គការសង្គមស៊ីវិលមួយចំនួនចង់បានជាពិសេសអង្គការ CAS បាទបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋទាំងអស់សម្រាប់ប្រជាកសិកររួមទាំងអ្នកមិនចិញ្ចឹមក៏ដោយអ្នកចង់ទទួលទានផ្សេងផ្សេងលោកអ្នកអាចអញ្ជើញមកផ្ទាល់ដល់កសិដ្ឋានរបស់រដ្ឋាបងស្រីរបស់បងស្រីរដ្ឋាដាឬក៏លោកអ្នកអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានដែរបងចាបើសិនជាបងប្អូនចង់មកមើលពីការភ្ញាស់ការចិញ្ចឹមត្រីឬផលិតផលវារីវប្បកម្មមួយចំនួនបងប្អូនអាចអញ្ជើញមកកសិដ្ឋានរដ្ឋាដាដែលមានទីតាំងនៅភូមិប្រៃក្រូចសង្កាត់ក្របីរៀលក្រុងសៀមរាបខេត្តសៀមរាបដែលមានលេខទូរស័ព្ទ092753713ហើយក្នុងនោះផងដែរក៏ខ្ញុំសូមថ្លែងអំណរគុណដល់អូនបាទបងហើយនឹងដល់ក្រុមការងាររបស់ខាសទាំងអស់ព្រមទាំងអរគុណដល់រាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់ជួយជំរុញលើវិស័យវារីវប្បកម្មហើយលើកទឹកចិត្តឲ្យប្រជាជនចិញ្ចឹមហើយក៏អង្គការមួយចំនួនដែលបានជួយលើវិស័យវារីវប្បកម្មហើយជួយដល់កសិកររហូតដល់យើងបង្កើតបានជាសមាគមវារីវប្បកដែលមានខាសឬក៏មានវិសនបានសហការជួយបង្រៀនលើបច្ចេកទេសគ្រប់គ្រងគណនីអីហើយខាសក៏បានជួយទៅលើផ្នែកបច្ចេកទេសការចិញ្ចឹមអីអញ្ចឹងណាបាទបាទអញ្ចឹងក៏សូមអរគុណហើយក៏សូមសំណពរឲ្យអង្គការក្រៅរដ្ឋាភិបាលឬក៏រាជរដ្ឋាភិបាលជាពិសេសរាជរដ្ឋាភិបាលជួយក្រៅពីជំរុញលើកទឹកចិត្តឲ្យប្រជាកសិករចិញ្ចឹមហើយក៏សូមជួយរោទីផ្សារឬក៏សូមជួយធ្វើម៉េចចូលតម្លៃភ្លើងអីខ្លះចឹងចាទឹកភ្លើងមិនដែរជួយសម្រួលដល់ប្រព័ន្ធធារាសាស្ត្រទាំងមួយឲ្យបានចិញ្ចឹមវិលជុំបានចំណៃទូថ្លៃទឹកភ្លើងអីហើយនឹងជួយមិនដែរថាមិនបាត់ទេប៉ុន្តែជួយទប់ស្កាត់ការនាំចូលខុសច្បាប់អីឬក៏ការនាំចូលដែលគ្មានបច្ចេកទេសត្រឹមត្រូវដើម្បីងាកមកជួយជំរុញផលិតផលដែលជាកសិករខំធ្វើខំភ្ញាស់ខំផលិតដើម្បីគ្រប់គ្រងឲ្យប្រជាជនយើងមានការងារធ្វើកម្លាំងសូវចំណាក់ស្រោកឲ្យមិនឯងជួយលើកទឹកចិត្តបន្ថែមឬអ្វីដែលយើងខំធ្វើបានហើយនឹងឲ្យគាត់មានទឹកចិត្តចិញ្ចឹមបន្តទៅទៀតអញ្ចឹងបាទបាទវារីវប្បកម្មឬក៏អាជីវកម្មនៅក្នុងវារីវប្បកម្មមានច្រើនប្រភេទមានការចិញ្ចឹមត្រីកង្កែបឬក៏ការចិញ្ចឹមត្រីជាប្រភេទត្រីគ្រឿងសមុទ្រទឹកសាបអីផ្សេងផ្សេងលក្ខនឹងលក្ខប៉ុន្តែរឿងរ៉ាវដែលកំពុងតែកើតមាននាពេលបច្ចុប្បន្នក្នុងឆ្នាំ2020ជាពិសេសសម័យ Covid គឺការបញ្ជ្រាបចូលនៅក្នុងទីផ្សារឬក៏ការរកអតិថិជនដើម្បីនាំចេញទៅផ្គត់ផ្គង់របស់គាត់សម្រាប់បងប្អូនប្រជាពលរដ្ឋបើសិនជាលោកអ្នកកត់អំពីបញ្ហាសុខភាពនឹងយល់ថាការចិញ្ចឹមនឹងមានលក្ខណៈបច្ចេកទេសឬក៏យើងអាចមិនគ្រប់គ្រងការនាំចូលពីក្រៅប្រទេសយើងសូមលើកទឹកចិត្តនិងងាកមកគ្រប់គ្រងផលិតផលក្នុងស្រុកការគ្រប់គ្រងផលិតផលក្នុងស្រុកមិនត្រឹមតែចូលរួមចំណែកបង្កើនសក្តានុពលសេដ្ឋកិច្ចថ្នាក់មូលដ្ឋានទេប៉ុន្តែវាថែមទាំងចូលរួមបង្កើនសេដ្ឋកិច្ចដល់ថ្នាក់ជាតិរួមទាំងអាចកាត់បន្ថយការចំណាក់ស្រុកទៅក្រៅប្រទេសផងដែរទាំងអស់នេះវាសុទ្ធតែជាកត្តាសំខាន់ដែលចាំបាច់មានការត្រូវមានការចូលរួមគ្នាតាំងពីអ្នកទទួលទានរួមទៅតាំងពីកន្លែងចិញ្ចឹមរហូតទៅដល់តុអាហារចា៎បាទពីកន្លែងចិញ្ចឹមដល់តុអាហារហ្នឹងវាសុទ្ធតែត្រូវការបច្ចេកទេសត្រឹមត្រូវស្តង់ដារមានអនាម័យមានភាពល្អប្រសើរដើម្បីសុខភាពរបស់យើងបើមិនជាយើងគិតអំពីសុខភាពគឺយើងត្រូវតែគិតអំពីអាហារដែលមានគុណភាពបាទកណាមានគុណភាពល្អមិនមានសារជាតិគីមីច្រើនវាជំរុញឲ្យយើងនឹងសល់លុយច្រើនតែកណាសុខភាពល្អគឺយើងសល់លុយដើម្បីសល់លុយគឺយើងត្រូវតែហូបនិងទទួលទានអាហារណាដែលលក្ខណៈធម្មជាតិចង់ដឹងបន្ថែមចង់ចេះយល់ពីបច្ចេកទេសកំភ្លេចកសិដ្ឋានរដ្ឋាភិបាលតាមរយៈបងស្រីយដាដែលនៅខេត្តសៀមរាបពេលនេះខ្ញុំបាទសេរីមនីរួមទាំងបងស្រីយដាដែលជាម្ចាស់កសិដ្ឋានរដ្ឋាភិបាលសូមអរគុណច្រើនសូមជម្រាបលាបាទ